នៅក្រោយសង្គ្រាមលោកលើកទី2សភាពការនៅក្នុងប្រទេសកម្ពុជាដូចនឹងក្នុងឧបទ្វីបឥណ្ឌូចិនមានការប្រែប្រួលច្រើនតាំងពីឆ្នាំ1943មកម្លេះសហរដ្ឋអាមេរិកនិងពួកចិនជានិយមបានពិភាក្សាគ្នាពីបញ្ហាបង្កើតឲ្យមានទូនាទីរបស់ចិននិងអាមេរិកនៅឥណ្ឌូចិននៅឆ្នាំ1949ខតកាឡៃប្រធានាធិបតីអាមេរិកបានទទួលស្គាល់ថាប្រជាជននៅតំបន់អាស៊ីអាគ្នេយ៍បើសិនគ្មានការគ្រប់គ្រងពីសំណាក់សហរដ្ឋអាមេរិកទេពួកគេអាចនឹងទទួលមនោគមវិជ្ជាប្រឆាំងនឹងសហរដ្ឋអាមេរិកវិញមនោគមវិជ្ជាកុម្មុយនីស្តនិយមបានរៀបដាលយ៉ាងខ្លាំងក្រោយពេលដែលពួកកុម្មុយនីស្តមានជោគជ័យនៅប្រទេសចិននៅឆ្នាំ1949ហើយជាពិសេសនៅពេលដែលចិនប្រជាមានិតបានចុះហត្ថលេខាលើកិច្ចព្រមព្រៀងជាមួយសហភាពសូវៀតស្ដីពីមិត្តភាពនិងសហប្រតិបត្តិការក្នុងឆ្នាំ1950បន្ទាប់ពីសង្គ្រាមលោកលើកទី2សហរដ្ឋអាមេរិកបានចូលជ្រៀតជ្រែកក្នុងប្រទេសទាំងឡាយដែលធ្លាប់ស្ថិតក្រោមការកាន់កាប់របស់ប្រទេសជប៉ុននិងប្រឹងប្រែងធ្វើសកម្មភាពនយោបាយនិងសេដ្ឋកិច្ចទៅលើបណ្ដាប្រទេសដទៃទៀតក្នុងតំបន់អាស៊ីអាគ្នេយ៍ទាំងស្រុងសហរដ្ឋអាមេរិកបានជ្រៀតជ្រែកចូលតំបន់នេះដោយឃោសនាជាចាំបាច់ទប់ទល់នឹងការរាតត្បាតនៃពួកកុម្មុយនីស្តបន្ទាប់ពីសហភាពសូវៀតនិងចិនប្រជាមានិតបានចុះហត្ថលេខាលើកិច្ចព្រមព្រៀងមិត្តភាពនិងសហប្រតិបត្តិការមកលោកអាជាសុនរដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកបានប្រកាសថាឥណ្ឌូចិនជាតំបន់ផលប្រយោជន៍របស់សហរដ្ឋអាមេរិកហើយដូច្នេះយើងសូមហាមប្រាមទុកជាមុនដើម្បីទុកជាការទប់ស្កាត់កុំឲ្យមានការផ្សព្វផ្សាយលទ្ធិកុម្មុយនីស្តនិយមនៅទីនោះនៅឆ្នាំ1952ក្រុមប្រឹក្សាសន្តិសុខជាតិសហរដ្ឋអាមេរិកបានបញ្ជាក់នៅក្នុងឯកសារផ្លូវការថាការវាយទីរបស់ពួកកុម្មុយនីស្តមកលើប្រទេសណាក៏ដោយនៅក្នុងតំបន់អាស៊ីអាគ្នេយ៍គឺជាការគំរាមកំហែងដល់រដ្ឋាភិបាលអាមេរិកដូច្នេះឥណ្ឌូចិនជាចំណុចមួយសំខាន់ដែលកំពុងតែមានការគំរាមកំហែងដោយអាវុធដល់សហរដ្ឋអាមេរិកបើសិនជាអនុលោមតាមយុទ្ធសាស្ត្រនយោបាយយោធារបស់ប៉ង់តាហ្គោនដោយស្ថានភាពដូច្នេះសហរដ្ឋអាមេរិកបានចាប់ផ្ដើមជួយដល់សាធារណរដ្ឋបារាំងគ្រប់បែបយ៉ាងដើម្បីធ្វើសង្គ្រាមនៅឥណ្ឌូចិនហើយចាប់តាំងពីឆ្នាំ1950អាមេរិកកាំងបានចាប់ផ្ដើមមានទូនាទីនៅក្នុងតំបន់នេះជំនួសបារាំងរាជរដ្ឋាភិបាលកម្ពុជាបានដឹកនាំមាគ៌ានយោបាយអព្យាក្រឹតនៅក្នុងនយោបាយក្រៅប្រទេសយ៉ាងណាមិញទិសដៅនយោបាយនេះបានធ្វើឲ្យមានភាពស្មុគស្មាញទៅទាក់ទងទៅនឹងជាមួយសហរដ្ឋអាមេរិកសហរដ្ឋអាមេរិកបានទទួលស្គាល់ឯករាជ្យរបស់កម្ពុជាតាំងពីឆ្នាំ1950មកម្លេះនៅឆ្នាំ1952អាមេរិកបានចុះហត្ថលេខាជាមួយកម្ពុជាស្ដីពីសហប្រតិបត្តិការលើវិស័យសេដ្ឋកិច្ចនៅក្នុងឆ្នាំ1955ស្ដីពីការឧបត្ថម្ភទៅលើវិស័យយោធាចំពោះប្រទេសកម្ពុជាក្នុងគណៈនោះសហរដ្ឋអាមេរិកចង់បានប្រទេសកម្ពុជាឲ្យផ្សារភ្ជាប់ទៅនឹងប្លុកប្រឆាំងនឹងលទ្ធិកុម្មុយនីស្តនិយមនៅក្នុងអាស៊ីអាគ្នេយ៍ក៏ប៉ុន្តែទិសដៅនេះបានទប់ស្កាត់ដោយនយោបាយអព្យាក្រឹតរបស់សម្ដេចព្រះនរោត្តមសីហនុអេរីយ៉ាបតក្រុងភ្នំពេញចង់បង្ហាញថាកម្ពុជាត្រូវការធានាខុសត្រូវរួមមួយពីការគំរាមកំហែងពីសំណាក់ប្រទេសដទៃទៀតហើយស្ថានភាពនេះអាចកើតឡើងក្រោមការឧបត្ថម្ភរបស់មហាអំណាចណាមួយជាដំបូងសម្ដេចនរោត្តមសីហនុបានផ្ដោតក្តីរំពឹងនេះទៅលើសហរដ្ឋអាមេរិកយ៉ាងណាមិញថ្មីត្បិតតែទីក្រុងវ៉ាស៊ីនតោនត្រូវការឲ្យប្រទេសបានទទួលឯករាជ្យនិងចូលរួមប្រឆាំងនឹងលទ្ធិកុម្មុយនីស្តនៅក្នុងប្រទេសកម្ពុជាក៏ដោយក្តីក៏សហរដ្ឋអាមេរិកពុំដែលបានចាប់អារម្មណ៍ខ្លាំងចំពោះប្រទេសកម្ពុជាទេសហរដ្ឋអាមេរិកមានការចាប់អារម្មណ៍ខ្លាំងទៅលើប្រទេសថៃនិងប្រទេសវៀតណាមខាងត្បូងសហរដ្ឋអាមេរិកបានបង្ខំឲ្យប្រជាជនជាតិកម្ពុជាចូលជាសមាជិកយោធាសេអាតូដែលមានថៃនិងវៀតណាមខាងត្បូងតាមទស្សនៈសម្ដេចព្រះនរោត្តមសីហនុសហព័ន្ធយោធានេះនឹងមិនការពារដល់អធិបតេយ្យភាពនិងបូរណភាពទឹកដីរបស់កម្ពុជាបានឡើយតាមទស្សនៈរបស់លោកអៃពីលមានន័យថាបើសិនកម្ពុជាជាសមាជិកសេអាតូក្នុងស្ថានភាពណាមួយសហរដ្ឋអាមេរិកនឹងប្រើប្រាស់ទឹកដីកម្ពុជាដើម្បីធ្វើជាទីតាំងទ័ពវៀតណាមនិងថៃជាជាមិនខានក្នុងខណៈដែលសហភាពសូវៀតនិងចិនប្រជាមានិតជាសម្ព័ន្ធមិត្តនឹងវៀតណាមខាងជើងហើយដូច្នេះផ្លូវដែលសម្ដេចនរោត្តមសីហនុជ្រើសរើសមានតែមួយគត់គឺអព្យាក្រឹតដែលកម្ពុជាអាចទទួលបានផលប្រយោជន៍ខ្លះពីប្លុកសង្គមនិយមនៅឆ្នាំ1956រាជរដ្ឋាភិបាលកម្ពុជាបានប្រកាសអំពីការបដិសេធរបស់ខ្លួនក្នុងការចូលរួមចលនានិងសហព័ន្ធយោធាអាស៊ីអាគ្នេយ៍ហៅកថាសេអាតូកម្ពុជាបានចងចំណងការទូតនិងទំនាក់ទំនងនយោបាយជាមួយសហភាពសូវៀតនិងចិនប្រជាមានិតហើយនៅឆ្នាំ1957សភាតំណាងរាស្ត្រកម្ពុជាបានអនុម័តជាផ្លូវការ
នៅអព្យាក្រឹតភាពរបស់ព្រះរាជាណាចក្រកម្ពុជាព្រះរាជាណាចក្រកម្ពុជាក៏ជាតំណាងមួយក្នុងការបង្កើតសមាគមចលនាមិនចូលបក្សសម្ព័ន្ធនិងជាសមាជិកម្នាក់ដែលមានសហរដ្ឋអាមេរិកក្រេវក្រោធយ៉ាងខ្លាំងចម្លើយចំពោះសកម្មភាពនយោបាយរបស់កម្ពុជាបានធ្វើឲ្យអាមេរិកបញ្ឈប់ការផ្តល់ជំនួយហិរញ្ញវត្ថុយោធាសេដ្ឋកិច្ចដល់ប្រទេសនេះមិនតែប៉ុណ្ណោះអាមេរិកបានចេញមុខគៀបសង្កត់កម្ពុជាដោយបានចូលរួមដោយប្រទេសបក្សសម្ព័ន្ធរបស់ខ្លួនមានវៀតណាមខាងត្បូងនិងថៃក្នុងទិសដៅបង្ខិតបង្ខំប្រទេសកម្ពុជាឲ្យបដិសេធគោលជំហរអព្យាក្រឹតនិយមនិងចូលជាសមាជិកសេអាតូហើយបានចូលរួមក្នុងការប្រឆាំងនឹងសាធារណរដ្ឋប្រជាធិបតេយ្យវៀតណាមគឺវៀតណាមខាងជើងសហរដ្ឋអាមេរិកមិនបានបញ្ឈប់ការគៀបសង្កត់ចំពោះកម្ពុជាឡើយគេបានគាំទ្រពួកស្ដាំនិយមនៅកម្ពុជាដើម្បីប៉ុនប៉ងធ្វើរដ្ឋប្រហារផ្ដួលរំលំសម្ដេចព្រះនរោត្តមសីហនុដែលពួកគេចាត់ទុកថាជាមេដឹកនាំម្នាក់មានទឹកចិត្តរឹងរូសនិងមានះបំផុតក្រៅពីនេះអាមេរិកមានការក្រេវក្រោធយ៉ាងខ្លាំងចំពោះនយោបាយក្រៅប្រទេសរបស់សម្ដេចនរោត្តមសីហនុវ៉ាស៊ីនតោននិងព្រៃនគរបានបដិសេធគោលគំនិតរបស់សម្ដេចនរោត្តមសីហនុដើម្បីបង្កើតឲ្យមានការប្រជុំជាលក្ខណៈអន្តរជាតិស្ដីអំពីកម្ពុជានៅឆ្នាំ1961ដោយយកគំរូតាមប្រទេសឡាវសហរដ្ឋអាមេរិកនិងរដ្ឋការក្រុងព្រៃនគរបានអាងថាគេមិនអាចទ្រាំនឹងសំណើរបស់សម្ដេចព្រះនរោត្តមសីហនុដើម្បីបើកប្រជុំពីបញ្ហាកម្ពុជាបានឡើយថ្មីត្បិតតែកម្ពុជាបានប្រកាសថាខ្លួនជាប្រទេសអព្យាក្រឹតក៏ប៉ុន្តែចាប់ពីឆ្នាំ1959មកមានការដឹកជញ្ជូនកងទ័ពវៀតកុងពីវៀតណាមខាងជើងមកវៀតណាមខាងត្បូងដោយលួចលាក់ឆ្លងកាត់ទឹកដីកម្ពុជាមិនឈប់ឈរសោះដើម្បីទប់ទល់នឹងសកម្មភាពនេះសហរដ្ឋអាមេរិកមានគម្រោងរួចទៅហើយគឺត្រូវប្រើដោយកម្លាំងអាវុធរីឯបញ្ហាអព្យាក្រឹតរបស់ប្រទេសកម្ពុជាពួកគេមិនបានយកចិត្តទុកដាក់ទេគេគិតថានេះជានយោបាយដើម្បីលាក់បាំងពួកកុម្មុយនីស្តតែប៉ុណ្ណោះនៅឆ្នាំ1961សេអាតូបានប្រកាសថាកម្ពុជាជាទីតាំងកងទ័ពពួកកុម្មុយនីស្តឈ្លានពានការគៀបសង្កត់របស់សហរដ្ឋអាមេរិកចំពោះសម្ដេចនរោត្តមសីហនុនៅតែបន្តទៅទៀតព្រឹត្តិការណ៍ទាំងនេះបានបង្ខំឲ្យកម្ពុជាប្រកាសផ្ដាច់ទំនាក់ទំនងការទូតជាមួយប្រទេសវៀតណាមខាងត្បូងដោយបន្តបន្ទាប់បានបដិសេធរាល់ជំនួយរបស់អាមេរិកសម្ដេចនរោត្តមសីហនុបានបញ្យល់មូលហេតុថាការបដិសេធនៅឆ្នាំ1963គឺជាលទ្ធផលបានមកពីអំពើក្បត់មួយដែលបានធ្វើឡើងដោយលួចលាក់ជាមួយនឹងពួកអាមេរិកដើម្បីប្រឆាំងនឹងមាតាបិតារបស់ខ្ញុំព្រះអង្គនិងចំពោះខ្ញុំព្រះអង្គផ្ទាល់ដែលមានទិសដៅដើម្បីគៀបសង្កត់និងផ្ដួលរំលំយើងពីអំណាចហើយក៏ជាលទ្ធផលមួយដែលសហរដ្ឋអាមេរិកបានប្រឹងប្រែងជាយូរឆ្នាំណាស់មកហើយជាសេចក្តីស្លាប់និងជាសង្គ្រាមបង្ហូរឈាមកើតឡើងពីការវាយលុករបស់កងទ័ពសហរដ្ឋអាមេរិកកងទ័ពរដ្ឋការព្រៃនគរនិងជាពិសេសដោយក្រុមដែលហៅថាខ្មែរសេរីចាប់តាំងពីពេលនោះមកទំនាក់ទំនងរវាងភ្នំពេញនិងវ៉ាស៊ីនតោនកាន់តែស្មុគស្មាញឡើងវ៉ាស៊ីនតោនបានអនុវត្តគម្រោងដែលមានតាំងពីឆ្នាំ1956មកម្លេះទៅលើប្រទេសកម្ពុជាគឺគ្រប់គ្រងឯករាជ្យរបស់កម្ពុជាតាក់ទងឲ្យកម្ពុជានៅអព្យាក្រឹតចំពោះពួកកុម្មុយនីសពង្រីកទូនាទីបុគ្គលណាឬក្រុមណាមួយនៅក្នុងប្រទេសកម្ពុជាដែលប្រឆាំងនឹងប្លុកកុម្មុយនីសនឹងគ្រប់គ្រងដល់មូលដ្ឋាននយោបាយអំណាចនៅក្នុងប្រទេសកម្ពុជានៅក្នុងប្រទេសកម្ពុជាសហរដ្ឋអាមេរិកបានគ្រប់គ្រងចលនាប្រឆាំងនឹងរបបសេហនុបានកើតមានឡើងនៅក្នុងជួរកងទ័ពចំពោះសភាពការនៅវៀតណាមខាងត្បូងសហរដ្ឋអាមេរិកនឹងមិនពេញចិត្តទៅតាមគោលបំណងរបស់ខ្លួនឡើយដរាបណានៅតែមានការបញ្ជូនកងទ័ពវៀតកុងជាសម្ងាត់ឆ្លងកាត់កម្ពុជាទៅវៀតណាមខាងត្បូងនឹងជាចំណុចដឹកជញ្ជូនគ្រឿងសម្ភារៈសឹកដើម្បីពង្រឹងកងទ័ពវៀតណាមខាងជើងក្នុងសមរភូមិដូច្នេះហើយចាប់តាំងពីឆ្នាំ1964វ៉ាស៊ីនតោនបានប្រឆាំងនឹងសម្ដេចនរោត្តមសីហនុតាមរយៈសារព័ត៌មាននិងបានបញ្ជូនយន្តហោះយកការឲ្យហោះលើទឹកដីកម្ពុជាទម្លាក់គ្រាប់បែកនិងមានការបាញ់រះយ៉ាងខ្លាំងពីសំណាក់ទាហានរដ្ឋការក្រុងព្រៃនគរទៅលើតំបន់ព្រំប្រទល់ជាប់នឹងប្រទេសវៀតណាមចាប់ពីឆ្នាំ1965មកនៅពេលដែលកងទ័ពសហរដ្ឋអាមេរិកបានដាក់ទីតាំងនៅក្នុងប្រទេសវៀតណាមខាងត្បូងការទម្លាក់គ្រាប់បែកទៅលើតំបន់ទាំងនេះកាន់តែខ្លាំងហេតុនេះបានធ្វើឲ្យទំនាក់ទំនងការទូតរវាងកម្ពុជានិងអាមេរិកត្រូវបែកបាក់នៅឆ្នាំ1965សម្ដេចនរោត្តមសីហនុបានប្រកាសដោយចំហថាការទម្លាក់អាវុធកម្ពុជាចំពោះមុខសត្រូវរបស់ខ្លួនសហរដ្ឋអាមេរិកហាក់ដូចជាពន្លិចកម្ពុជាទៅក្នុងដៃប្លុកសង្គមនិយមជាមិនខានសហរដ្ឋអាមេរិក
រឹតតែក្រេវក្រោធខ្លាំងណាស់ទៅទៀតនៅពេលដែលសម្ដេចនរោត្តមសីហនុបានខិតទៅជិតចិនប្រជាមានិតនៅដើមទសវត្ស60និងខិតទៅវៀតណាមខាងជើងនៅចន្លោះឆ្នាំ1964ដល់1965ហើយក្រោមការអនុញ្ញាតរបស់សម្ដេចនរោត្តមសីហនុពួកវៀតកុងបានកសាងមូលដ្ឋានសឹករបស់ខ្លួននៅក្នុងប្រទេសកម្ពុជានៅតាមតំបន់ព្រំប្រទល់និងប្រទេសវៀតណាមនៅឆ្នាំ1967សហរដ្ឋអាមេរិកបានប្រកាសពីសិទ្ធិរបស់ខ្លួនក្នុងការតាមដានពួកវៀតកុងលើទឹកដីកម្ពុជានិងចាប់ផ្ដើមវាយកំទេចទៅលើមូលដ្ឋានទ័ពទាំងនោះសហរដ្ឋអាមេរិកបានទាក់ទាញអារម្មណ៍ពីសំណាក់កម្លាំងនៃកហបតីកម្ពុជាកងទ័ពនិងបញ្ញវន្តទាំងឡាយដែលមិនពេញចិត្តនឹងរបបនយោបាយរបស់សម្ដេចព្រះនរោត្តមសីហនុដោយសារតែសេដ្ឋកិច្ចកម្ពុជាបានធ្លាក់ចុះការប្រែប្រួលសភាពការនៅក្នុងប្រទេសកម្ពុជានិងភាពភ័យខ្លាចចំពោះវត្តមានពួកប្រឆាំងដែលមានកាន់តែច្រើនឡើងច្រើនឡើងបានបង្ខំឲ្យសម្ដេចព្រះនរោត្តមសីហនុប្ដូរទិសដៅនយោបាយទំនោរមកស្ដាំនិយមវិញដោយមានការពេញចិត្តចំពោះបដិវត្តវប្បធម៌នៅក្នុងប្រទេសចិនប្រជាមានិតបកកុម្មុយនីស្តខ្មែរក្រហមក្រោមការដឹកនាំរបស់ប៉ុលពតបានលើកទិសដៅប្រឆាំងនឹងរាជរដ្ឋាភិបាលកម្ពុជាដោយអាវុធនៅឆ្នាំ1967នៅក្នុងប្រទេសកម្ពុជាបានកើតឡើងនៅការបះបោរជាច្រើនឯនៅទីក្រុងភ្នំពេញមានការគាបសង្កត់ពីពួកដែលពេញចិត្តនឹងបដិវត្តវប្បធម៌នៅចុងឆ្នាំ1968សម្ដេចព្រះនរោត្តមសីហនុមិនត្រឹមតែបានដកខ្លួនចេញពីសាធារណរដ្ឋប្រជាធិបតេយ្យវៀតណាមឬវៀតណាមខាងជើងហើយថែមទាំងបានចោទប្រកាន់មេដឹកនាំវៀតណាមពីការជួយឧបត្ថម្ភដល់ពួកឆ្វេងនិយមនៅក្នុងប្រទេសកម្ពុជានៅក្នុងឆ្នាំ1969សហរដ្ឋអាមេរិកឈានមួយជំហានដើម្បីសម្រួលទំនាក់ទំនងជាមួយនឹងកម្ពុជាហើយបានប្រកាសអំពីការទទួលស្គាល់អធិបតេយ្យឯករាជ្យនិងបូរណភាពទឹកដីរបស់កម្ពុជារំលងប្រមាណខែក្រោយមកសម្ដេចនរោត្តមសីហនុបានបង្កើតឲ្យមានឡើងវិញនៅទំនាក់ទំនងការទូតជាមួយនឹងសហរដ្ឋអាមេរិកការរំកិលចិត្តគ្នារវាងកម្ពុជានិងអាមេរិកបានប្រព្រឹត្តទៅយ៉ាងឆាប់រហ័សមេដឹកនាំថ្មីរបស់សហរដ្ឋអាមេរិកលោកនិចសុនបានមកកាន់កាប់សេតវិមានចាប់តាំងពីឆ្នាំ1969មកបានបញ្ជាក់ឥរិយាបថមួយចំនួននៅក្នុងទំនាក់ទំនងនឹងកម្ពុជាតាមសម្ដីរបស់អ្នកស្រាវជ្រាវអង់គ្លេស Voskros បានអះអាងថាសហរដ្ឋអាមេរិកត្រូវតែទទួលខុសត្រូវចំពោះឥរិយាបថមិននឹងណរបស់សម្ដេចព្រះនរោត្តមសីហនុចំពោះបញ្ហាទំនាក់ទំនងរវាងកម្ពុជានិងអាមេរិកក៏ប៉ុន្តែបើសិនជាចង់សាកល្បងពិនិត្យពិច័យឥរិយាបថរបស់សម្ដេចព្រះនរោត្តមសីហនុឲ្យបានម៉ត់ចត់នោះត្រូវការពេលវេលានិងការងារដ៏ច្រើនដែលព្រះអង្គត្រូវដោះស្រាយចំពោះមូលដ្ឋានទ័ពកុម្មុយនីស្តនៅក្នុងប្រទេសឬមួយព្រះអង្គត្រូវអនុញ្ញាតឲ្យសហរដ្ឋអាមេរិកដោះស្រាយបញ្ហានេះផ្ទាល់បញ្ហាសំខាន់ដែលសហរដ្ឋអាមេរិកបានទទួលពីកម្ពុជាគឺការបិទមាត់ចំពោះការទម្លាក់គ្រាប់បែករបស់សហរដ្ឋអាមេរិកដោយយន្តហោះ B-52 ទៅលើមូលដ្ឋានទ័ពវៀតកុងនៅក្នុងប្រទេសកម្ពុជា